សូមជូនរឿងប្រឡំចិត្តភាគទី11ម៉ោង4ល្ងាចទៅហើយសូកានស្រវឹងដេកដួលទៅលើកៅអីសាឡុងនៅយ៉ងលំហែកន្ត្រាក់អាវបោះចោលរប៉ាត់រប៉ាយប្រហែលជាក្តៅពេកគេបក់ដៃស្រែករកទឹករហូតនេះជាឱកាសល្អណាស់កែវអាចរត់ចេញពីទីនេះបានក៏ប៉ុន្តែស្រស់ស្រីមិនអាចចិត្តទុកគេចោលបែបនេះទេការយកចិត្តទុកដាក់បរំឈឺឆ្អែលជាមួយមនុស្សគ្រប់គ្នាជាចរិតរបស់កែវពីកំណើតស្នាប់ទៅហើយឆោមឡរត់ទៅយកកូនកន្សែងនិងទឹកផ្ដិលត្រជាក់មកជ្រលក់ជូតខ្លួនជូតមាត់ឲ្យមានអំសង្ហាជួយបញ្ចុះកម្ដៅប៉ុន្តែពេលជូតខ្លួនឲ្យគេស្ទាបខ្លួនទៅដូចជាមិនក្តៅប្រមាណទេហេតុអីក៏ស្រែកខ្លាំងយ៉ាងនេះឬមួយមកពីគេមិនចេះផឹកបានជាឆាប់ស្រវឹងដូច្នេះអតិពលសិលានៅក្នុងសង្គមមិនធម្មតានោះទេគេជាមនុស្សដៃទូលាយអ្នកបម្រើការងារឲ្យសិលាគឺសុទ្ធតែមនុស្សមានថ្វីដៃទាំងអស់បើគេសម្រេចចិត្តថាឈប់គិតពីមុខមាត់ហើយគឺមិនពិបាកក្នុងការតាមរកសូកាននោះទេសូកានស្មានខុសត្រង់ចំណុចនេះបានជាគេមិននាំកៅចេញឲ្យផុតពីបាត់ដំបងគេគិតថាសិលាច្បាស់ជាមិនហ៊ានប្តឹងឬធ្វើឲ្យខ្ចោះខ្ចាយរឿងភរិយាគេបាត់ខ្លួននោះទេឲ្យតែគេទុកផ្កាកែវនៅជាមួយគេបានត្រឹមតែ3ថ្ងៃសិលាពិតជាមិនអាចទទួលយកកែវជាភរិយាវិញបានឡើយផ្កាកែវជួយខ្លួនឲ្យសូកានរូបណ្ដាបើដឹងថាខ្លួនមិនប្រកែផឹកដែរខំផឹកអីក៏ច្រើនម្ល៉េះប្រយ័ត្នរលួយថ្លើមអស់ជារឿងមិនកាតែស្រាប់តែកំឡោះរូបស្អាតងើបអង្គុយឆ្ងក់ទៀងកូនកន្សែងនាងក្រមុំបោះចោលរួចក្តោបផ្កាកែវយ៉ាងណែនទឹកមុខរំភើបក្តុកក្តួលអរគុណណាកែវដែលមិនទុកបងចោលឲ្យនៅម្នាក់ឯងបងមិនបានស្រវឹងត្រឹមផឹកស្រាប៉ុណ្ណឹងទេបងគ្រាន់តែចង់សាក់ចិត្តកែវបើកែវចង់ចាក់ចែងពីបងនៅពេលនេះបងអស់ការជឿជាក់លើមនុស្សស្រីហើយស្រីល្អតែរូបអាចមានតែល្អទាំងរូបទាំងចិត្តគ្មានទេនៅលើលោកនេះហើយបងក៏មិនអាចរកនារីណាមកជំនួសនីតាបានឡើយប៉ុន្តែថ្ងៃនេះកែវមិនធ្វើឲ្យបងខកចិត្តទេបងរស់នៅក្នុងការជឿចាប់យូរពេកហើយដំបងបងគ្រាន់តែចង់តាក់ទងកែវដើម្បីចង់សងសឹកនឹងសិលាដែលគេដណ្ដើមនីតាពីបងទៅតែពេលបានស្គាល់កែវច្បាស់ហើយបងបែរជាភ្ញាក់ខ្លួនចង់បំភ្លេចអតីតកាលចោលហើយចាប់ផ្ដើមជីវិតថ្មីមួយធីតាសោភាដកនឹងហាមធំគៀសដៃគេចេញពីស្មានាងថ្នមថ្នមកៅផ្នែកញាងសម្លឹងចំកៅផ្នែកកំឡោះសង្ហាហាក់ចង់ស្វែងយល់ពីជំរឿចិត្តរបស់គេតាមរយៈខ្សែភ្នែកអរិទ្ធកាបានកន្លងហោះទៅហើយយើងមិនចាំបាច់ទៀមទាថាអ្នកណាខុសអ្នកណាត្រូវនោះទេសំខាន់គឺយើងកុំបង្កើនកំហុសដដែលដដែលឲ្យកើតឡើងម្ដងទៀតខ្ញុំត្រេកអរណាស់ដែលឃើញលោកសម្រេចចិត្តបំភ្លឺអរិទ្ធកាហើយចាប់ផ្ដើមជីវិតថ្មីលោកសិលាមិនបានដណ្ដើមលោកសិរីនីតាពីលោកទេគាត់រៀបការតាមឪពុកម្ដាយដូចគ្នាគាត់ជាអ្នករងវិបត្តិដូចគ្នាខ្ញុំសូមនិយាយពាក្យប៉ិនដែលចេញពីក្នុងចិត្តរបស់ខ្ញុំផ្ទាល់តែចុះបើជារូបខ្ញុំវិញខ្ញុំនឹងមិនបោះបង់លោកនៅពេលនោះទេខ្ញុំនឹងរៀបការជាមួយលោករៀបការតាមបេះដូងរបស់ខ្ញុំទោះលោកគ្មានអ្វីសោះក៏ដោយខ្ញុំមិនរៀបការដើម្បីតែសងគុណគឺដើម្បីថែរក្សាមុខចំនួនទេពិធីសងគុណឪពុកម្ដាយមានច្រើនទៀតដែលយើងអាចធ្វើបានការសម្រេចចិត្តខុសមិនមែនធ្វើឲ្យមនុស្សតែម្នាក់ទៀតដែលជឿចាប់ដោយសារយើងនោះសូកានសម្លឹងមើលមុខកែវភាំងសម្ដីរបស់នាងហាក់កំពុងដាស់អារម្មណ៍របស់អ្នកមែនហើយបើនីតាមិនរេរេចិត្តធ្វើអ្វី
គិតអ្វីច្បាស់ដូចជាផ្កាកែវនោះពួកគេគ្មានពិបដិសារីដូចថ្ងៃនេះទេមាននឹកសង្ហាញញញឹមលើកដៃមកក្តោបម្រាមដៃល្វិតល្វន់យ៉ាងថ្នមថ្នមអរគុណម្ដងទៀតណាកែវអរគុណដែលបានជួយជាកម្លាំងជំរុញដួងចិត្តបងឲ្យបំភ្លឺអតីតកាលហើយចាប់ផ្ដើមសារជាថ្មីឡើងវិញលែងដាស់ជាមួយសិលាតែហើយរៀបការជាមួយបងអាចធ្វើជាថ្ងៃថ្មីសម្រាប់ជីវិតបងបានទេស្រស់ស្រីតបទាំងហួចចិត្តអេលោកពាក្យស្នេហាសម្រាប់លោកនិយាយងាយយ៉ាងនេះហេយើងស្គាល់គ្នាច្បាស់ប៉ុណ្ណាហើយខ្ញុំរៀបការជាមួយលោកសិលាព្រមមានហេតុផលចាំបាច់ប៉ុន្តែជាមួយលោកគឺគ្មានទេខ្ញុំបានប្រាប់លោករួចហើយថាខ្ញុំជាមនុស្សប្រកបចិត្តមុននឹងសម្រេចរឿងអ្វីមួយមាននឹកសង្ហាញញញឹមស្រាលអញ្ចឹងបងទុកឱកាសឲ្យកៅស្គាល់បងច្បាស់សិនតែកៅក៏ត្រូវទុកឱកាសឲ្យបងដូចគ្នាស្រស់ស្រីងក់ក្បាលបានខ្ញុំជាមនុស្សជួយចាត់ទុកឱកាសឲ្យគេស្រាប់ហើយព្រោះទុកឱកាសឲ្យគេក៏ដូចជាទុកឱកាសឲ្យខ្លួនឯងដែរតែផ្ទះរបស់លោកមានអ្វីត្រៀមទុកដែរទេខ្ញុំទៅចំអិនម្ហូបសិនយើងអត់ទាន់ញ៉ាំបាយតាំងពីព្រឹកដល់ថ្មនេះហើយអាណិតក្រពះណាស់សូកានបបផ្នែកធំធំយកដៃស្ទាបពោះដែលកំពុងគោគ្រូគ្រូមែនហើយហើយវល់ទៅចង់សាក់ចាន់កែវភ្លេចថាមិនទាន់បានញ៉ាំបាយផងទីនេះមានតែម្ហូបកំប៉ុងទេព្រោះបងចាញ់ញ៉ាំបាយខាងក្រៅរហូតអញ្ចឹងចាំខ្ញុំជួយធ្វើម្ហូបដែរចង់ឲ្យកែវឃើញស្នាដៃរបស់បងខាងធ្វើម្ហូបម្ដងបងជាកូនអ្នកក្រណាស្អីក៏បងចេះធ្វើដែរឈមល្អញញឹមចាស់កំតន់ហាលអួតអីសាក់របងធ្វើសិនតែពិតជាទន់មិនក្រាបរឹងមែននារីដែលមានចិត្តត្រជាក់ស្រស់ថ្លាដូចជាផ្កាកែវបានកែប្រែកំហឹងរបស់សូកានឲ្យคล้ายទៅជាដំទឹកកកទៅហើយកំរងដែលសូកានរៀបចំដើម្បីសងសឹកប្រែคล้ายទៅជាអន្តៈបេះដូងសម្រាប់ខ្លួនគេទៅវិញកំឡោះសង្ហាកំពុងតែលួងស្នេហ៍ផ្កាកែវដកចិត្តមិនរួចផ្កាកែវកំពុងចង់ពន្លត់ភ្លើងគំនុំអតីតកាលរវាងសិលានិងសូកានចង់ឲ្យគេទាំងពីរបោះបង់ការចងចាំមិនល្អដែលធ្វើឲ្យជីវិតបច្ចុប្បន្នគ្មានសេចក្តីសុខស្រស់ស្រីក៏សំតាំងខ្លួនជាអញ្ញាកណ្ដាលឲ្យអ្នកទាំងពីរប៉ុន្តែនាងក្រមុំមិនទាន់ស៊ូបេះដូងខ្លួនឯងទេព្រោះកែវគិតថាមិនទាន់ដល់ពេលអ្នកសើបការរបស់សិលាមានខ្សែបណ្ដាញច្រើនតែរូបតារាចម្រៀងល្បីដោយសូកានមិនពិបាកនោះទេអ្នកសើបបានទូរស័ព្ទមកប្រាប់សិលាថាសូកានមកស្នាក់នៅផ្ទះលំហែរបស់គេនៅបាត់ដំបងមានអ្នកបានឃើញសូកានចេញចូលហាងទំនើបនៅត្រៃម្ខាងគេទើបដឹងថាសូកានមានផ្ទះលំហែនៅម្ដុំនេះវិសុទ្ធសិលាត្រេកអរណាស់បានដំណឹងភ្លាមមាណពសង្ហាបើកឡានទៅផ្ទះលំហែរបស់សូកានតែម្នាក់ឯងព្រោះមិនចង់ឲ្យរឿងនេះបែកខ្ចោខ្ចាយទេសិលាបើកឡានដោយដៃម្ខាងដៃម្ខាងទៀតស្ទាបកំភ្លើងខ្លីដែលលក្ខក្រមពុកឡាមណ្ដាក្នុងចិត្តក្តៅងុំម្ដងនេះអ្នកសឹកចិត្តធ្វើជាមនុស្សគ្មានសច្ចៈក្បត់ពាក្យសន្យាតែអ្នកមិនអាចទុកជីវិតឲ្យសូកានបានទៀតទេទោះអ្នកត្រូវប្រឈមមុខចំពោះមុខច្បាប់បាត់បង់កិត្តិយសយ៉ាងណាក៏ដោយចុះរឿងជឿចាប់ពីអតីតកាលលេចធ្លោក្នុងអារម្មណ៍របស់អ្នកក្តីស្រឡាញ់ដែលអ្នកមានចំពោះនូនីតាធំធេងណាស់អ្នកព្យាយាមបំពេញតួនាទីជាប្តីល្អដើម្បីឲ្យនាងប្តូរចិត្តអ្នកមិនព្រមលែងលះដោយសារចង់រក្សាចំណងអភិភិពាមួយនេះប៉ុន្តែនីតានៅតែមិនយល់នៅតែវិលត្រឡប់ទៅរកសង្សារចាស់ពេលនាងខឹងអ្នកមិនព្រមលែងលះនីតាក្បត់ចិត្តអ្នកនាងនឹងសូកានលួចជប់គ្នារស់នៅជាមួយគ្នាផ្ទះលក្ខការរបស់ពួកគេលុះអ្នកទៅទាន់ឃើញនឹងភ្នែកគ្មានប្រុសណាម្នាក់អាចទ្រាំបានទេ
អ្នកចង់បាញ់សម្លាប់សូកានៅនឹងកន្លែងអ្នកចង់កាត់ទោសប្រុសលួយសាហាយជាមួយភរិយាគេដោយដៃអ្នកផ្ទាល់ប៉ុន្តែនូនីតារត់ទៅពាំងក្រាបជំនួសសូកានមិនពេលស្លាប់អ្នកបានសុំឲ្យអ្នកទុកជីវិតឲ្យសូកានកំបើកកកាយរឿងនេះកំធ្វើឲ្យសូកានបាត់បង់គេឈ្មោះខូចអនាគតព្រោះកំហុសទាំងអស់នេះគឺនាងជាអ្នកខុសព្រោះតែនាងមិនអាចបំភ្លេចសូកានបាននាងស្រឡាញ់សូកានរហូតដល់ថ្នាក់លះបង់ជីវិតដើម្បីគេអ្នកក៏គ្មានពាក្យអ្វីត្រូវនិយាយទៀតដែរអ្នកបានសន្យាជាមួយនីតាថាមិនប៉ះពាល់សូកានទេដើម្បីឲ្យនីតាបាត់ផ្នែកចិត្តអ្នកយកនាងទៅពេទ្យភ្លាមៗដែរតែសង្គ្រោះមិនទាន់រឿងរ៉ាវនេះក៏ត្រូវបាត់បង់រហូតប៉ុន្តែវាខ្លាយជាស្រមោលខ្មៅវាធ្វើឲ្យអ្នករស់នៅក្នុងភពងងឹតរហូតដែរសិលាហូតយកកំភ្លើងខ្លីដែលសៀតនៅចង្កេះរួចស្រេចពេលវេលានេះបើមានវិសុទ្ធសិលាគឺត្រូវគ្មានសូកានរស់នៅលើលោកនេះទៀតទេនៅយ៉រលំហែផ្ទះសូកានគេកំពុងតែចិញ្ចូនចានបាយចានម្ហូបមករៀបដាក់លើតុជាមួយផ្កាកែវពួកគេមិនទាន់បានញ៉ាំបាយតាំងពីព្រឹកពិតជាឃ្លានខ្លាំងណាស់សូកានក៏ជាសភាពបរោះដែលពោពេញដោយមនោសញ្ចេតនាឲ្យនារីជាច្រើនលួងស្នេហ៍គេដកចិត្តបន្តួចរួមទាំងនីតាផងគេដួសម្ហូបឲ្យផ្កាកែវលើកែវទឹកដាក់ឲ្យដល់ដៃគឺគេថ្នាក់ថ្នមកែវណាស់ខុសពីសិលាដែលស្ងៀមស្ងាត់មិនងាយនឹងបង្ហាញអារម្មណ៍របស់គេទេសិលាឡើងមកដល់យកលំហែលមមមានប់សង្ហាឈប់ឡានពីចម្ងាយទើបដាចូលមកដើម្បីកុំឲ្យសូកានដឹងខ្លួនប៉ុន្តែអ្វីដែលអ្នកបានឃើញគឺភាពស្និទ្ធស្នាលរវាងសូកាននិងផ្កាកែវទៅវិញមិនមែនជាការធ្វើបាបបង្ខិតបង្ខំទេពេលនេះបេះដូងរបស់អ្នកហាក់ដូចជាត្រូវបានគេកាប់ចិញ្ច្រាំជារយចម្រៀកវាឈឺរហូតដល់ស្ពឹកអស់ពេលនេះសិលាលែងច្បាស់ក្នុងចិត្តហើយថាកែវត្រូវសូកានចាប់ខ្លួនឬជាការព្រមព្រៀងគ្នានោះមានដឹកឈរត្រឹងក្តាប់កំភ្លើងជាប់ដៃញ័រទៅត្រឹកផ្កាកែវងាកមកឃើញសិលាឈោមល្អស្រឡឹងកាំងស្ទុះរត់មករកមានប់សូកានក៏ទម្លាក់ស្លាប់ពីចុះស្ទុះងើបដែរកែវឃើញសិលាកាន់កំភ្លើងនាងភ័យណាស់ចាប់ដៃគេជាប់លោកកុំសម្លាប់មនុស្សណាមានប់សង្ហាសម្លឹងមុខស្រស់ស្រីកែវភ្នែករបស់គេពោពេញទៅដោយភាពជឿចាប់គេដកដៃនាងក្រមុំចេញពីដៃរបស់គេរួចសៀនកំភ្លើងទឹកវិញយឺតៗវាចាម៉ាំងម៉ាត់កុំបារម្ភខ្ញុំមិនសម្លាប់គេទេខ្ញុំគ្រាន់តែចង់មកជួយកែវតែបើកែវមកទីនេះដោយក្តីពេញចិត្តខ្ញុំអស់ទូនាទីហើយខ្ញុំប្រគល់សេរីភាពឲ្យកែវគ្រប់យ៉ាងកែវធ្វើអ្វីដែលកែវចង់ធ្វើចុះនិយាយចប់មាណពសង្ហាដែលចេញទៅវិញយ៉ាងលឿនមិនរវល់ជាមួយសូកានទេសូកានត្រេកអរណាស់ដែលសិលាមិនឆាវឆាវដូចមុនហើយការជួបគ្នានៅពេលនេះបែរជាបញ្ចប់ទៅវិញយ៉ាងត្រជាក់ទៅវិញសិលាចូលអង្គុយក្នុងឡានបញ្ឆេះម៉ាស៊ីនផ្កាកែវរត់ទៅដល់លំមអេលោកមិនក៏ចង់ទៅចោលខ្ញុំខ្ញុំក៏ទៅផ្ទះវិញដែរមាណពសង្ហាមិននិយាយជាមួយកែវទេគេបើកឡានចេញទៅយ៉ាងលឿនព្រោះពេលនេះគេឈឺចាប់គ្រប់គ្រាន់ហើយគេព្រមទទួលថាចាញ់សូកានដោយអស់ចិត្តព្រោះចិត្តស្មោះរបស់គេគ្មានតម្លៃសម្រាប់នារីដែលមិនបានស្រឡាញ់គេនោះទេផ្កាកែវទន្ទ្រាំជើងគិតក្នុងចិត្តប្រកបារឹងចូលចិត្តគិតស្អីតែម្នាក់ឯងរួចហើយសម្រេចម្នាក់ឯងគ្មានទូឱកាសឲ្យគេនិយាយទេសូកានឈរក្រោយខ្នងកែវវិចារតិចតិចគេប្រគល់សេរីភាពឲ្យកែវហើយរឿងមិនចាប់ដោយបែបនេះក៏ល្អណាស់ស្រស់ស្រីងាកមករកសូកានខ្ញុំចង់ត្រឡប់ទៅផ្ទះវិញខ្ញុំមានរឿងដែលត្រូវដោះស្រាយជាមួយលោកសិលាឲ្យរួចរាល់សូកានងក់ក្បាល
លុដៃមកក្តោបដៃនាងក្រមុំថ្នាំថ្នមចាំបងជូនទៅវិញណាកែវបានសន្យាឲ្យថាទុកឱកាសឲ្យបងផ្កាកែវត្រឹងបន្តិចទៅឆ្លើយចាខ្ញុំចង់ដោះស្រាយបញ្ហាគ្រប់យ៉ាងឲ្យចប់តាមស្រួលមិនថារឿងថ្ងៃនេះនិងរឿងកន្លងផុតទៅរបស់ពួកលោកសូកានសម្លឹងកែវរបៀបអល់អាចមិនចង់ឲ្យកែវចាក់ចេញទៅប៉ុន្តែគេមិនអាចខាត់នាងបានឡើយមាននឹកសង្ហាត្រូវតែបើកឡានជូនកៅត្រឡប់ទៅផ្ទះវិញនាងក្រមុំប្រាប់សូកានឲ្យឈប់ឡានពីចម្ងាយរួចឲ្យគេត្រឡប់ទៅវិញមាននឹកសង្ហាចាប់ដៃស្រស់ស្រីជាប់មុននាងចុះពីលើឡានកៅបងត្រូវទៅភ្នំពេញវិញដើម្បីថតបទចម្រៀងបងចាំកៅនៅសួនកុលាបយូរប៉ុណ្ណាក៏បងចាំបានដែរស្រស់ស្រីងក់ក្បាលរួចបើកទ្វារឡានកៅចូលទៅក្នុងផ្ទះអ្នកបម្រើរត់មកទទួលនាងភីចាប់ដៃនាងក្រមុំជាប់លោកស្រីថ្ងៃក្រោយកុំធ្វើអញ្ចឹងទៀតពួកខ្ញុំពិតជាភ័យខ្លាំងណាស់ខាងលោកប្រុសយ៉ាងណាក៏កុំដៃចោលផ្ទះលោកប្រុសបើកឡានដើររកលោកស្រីទល់ភ្លឺមិនបានដាច់ពូនទេកែវងាករកមើលមិនឃើញឡានរបស់សិលាក៏សួរភីភ្លាមឯណាលោកបងមិនទៅមកដល់ផ្ទះទេអីបងភីភីធ្វើមុខមិញមាំងងាកមើលមកគ្នាលោកម្ចាស់ចេញទៅរកលោកស្រីមកយកទឹកភ្លឺត្រឹកឡើងចូលផ្ទះបានមួយសន្ទុះក៏ចេញទៅវិញបានរហូតដល់ថ្មនេះមិនទាន់ឃើញមកវិញផងស្រស់ស្រីធ្វើភ្នែកស្លើបើសិលាមិនត្រឡប់ទៅផ្ទះតាតើណាទៅមនុស្សចាស់ហើយចូលចិត្តធ្វើដូចកូនក្មេងឲ្យគេតាមលួងតាមបញ្ចុកស្កគ្រាប់បែបនេះធីតាសោភ័ក្រដាឡើងចិន្តានិយាយបណ្ដាខ្ញុំទៅងូតទឹកផ្លាស់សម្លៀកបំពាក់សិនពេលលោកបងមកដល់ពួកបងប្រាប់ផងថាខ្ញុំនៅខាងលើចាស់លោកស្រីកៅដើរកាត់បន្ទប់លីយ៉ាជួនអីនាងក៏បើកទ្វារចេញមកលមមលីយ៉ាឃើញផ្កាកៅស្រឡង់កាំងធ្វើមុខលែងសមកៅឈមល្អដល់នឹងខំធំនៅនាងយ៉ាយើងមិនអាចបង្ខំចិត្តនរណាម្នាក់ឲ្យស្រឡាញ់យើងបានទេកាន់តែបង្ខំវាកាន់តែធ្វើឲ្យគេឃ្លាតឆ្ងាយពីយើងខ្ញុំមិនចង់ឲ្យលោកសិលាអស់អារម្មណ៍ល្អចំពោះនាងទេថ្ងៃក្រោយឈប់ធ្វើបែបនេះទៀតតែកៅដើរចុះក្នុងបន្ទប់របស់នាងបានលីយ៉ានៅឈរត្រឹងម្នាក់ឯងមិនអស់ចិត្តហេតុអីក៏កែវអាយត្រឡប់មកផ្ទះវិញបានចោះសូកានយ៉ាងមិនទៅហើយលីយ៉ារត់ចូលទៅក្នុងបន្ទប់នាងវាយលេខទូរស័ព្ទលើតុតាក់ទងទៅសូកានតែគ្មានអ្នកគេលើកទូរស័ព្ទទេផ្កាកែវចេញពីក្នុងបន្ទប់ទឹកផ្លាស់កោអាវរួចដើរទៅបើបង្អួចឃើញសួនច្បារចម្រុះពណ៌ក្បែរបន្ទប់ដែលសាលារៀបចំឲ្យនាងឮសំឡេងសំបកខ្យងរដំគ្នាស្រស់ស្រីនឹកឃើញដល់ទឹកមុខសាលាពេលឃើញគេនៅជាមួយសូកានកែវភ្នែកគេបង្ហាញភាពឈឺចាប់ខ្លាំងណាស់ភាពឈឺចាប់ដែលមិនអាចបញ្ចេញមកក្រៅបានមិនដឹងតើហេតុអ្វីទេកែវទទួលអារម្មណ៍ថាឯកាដែលគ្មានគេនៅក្បែរហើយនឹកអាណិតគេបារម្ភពីគេភ័យខ្លាចគេយល់ច្រឡំថានាងពេញចិត្តសូកានចង់បកស្រាយប្រាប់ឲ្យគេបានយល់ច្បាស់នាងមិនដែលភ្លេចទេថាសិលាជាប្តីរបស់នាងហើយនាងក៏មិនអាចគិតពីប្រុសផ្សេងទាំងដែលនាងកំពុងមានឈ្មោះជាប្រពន្ធគេអញ្ចឹងដែរប៉ុន្តែអាត្មានេះទៅហើយគេនៅឯណាទៅសំងំធ្វើបាបខ្លួនដូចពីមុនទៀតហើយមើលតែ3ថ្ងៃកន្លងផុតទៅហើយនៅតែបាត់ដំណឹងសិលាមិនឃើញត្រឡប់មកផ្ទះទៀតធ្វើឲ្យអ្នកបម្រើគ្រប់គ្នាក្នុងផ្ទះឆ្ងល់ផងបារម្ភផងម្ដងបាត់លោកស្រីហើយពេលលោកស្រីត្រឡប់មកផ្ទះវិញហើយបាត់លោកម្ចាស់វិញម្ដងមើលទៅដូចលខោនអញ្ចឹងម្នាក់ចេញម្នាក់ចូលផ្កាកៅដីមិនលក់ទេឆោមល្អពិតជាបារម្ភពីសិលាខ្លាំងណាស់ពេលនេះទើបស្រស់ស្រីដឹងចម្លើយពីបេះដូងខ្លួនឯងថាត្រូវការអ្វីប
ប៉ុន្តែឈមល្អនៅស្ទាក់ស្ទើរដោយសារតែសិលាមិនទាន់ស្រាយបញ្ហាដែលតាក់ទងនឹងបងស្រីនាងនោះឡើយលីយ៉ាក៏បារម្ភពីសិលាខ្លាំងណាស់ដែរនាងបើកឡានផ្ទាល់ដៃចេញទៅភ្នំពេញដើម្បីរកសិលានៅក្រុមហ៊ុនធំក្រែងបានជួបគេលីយ៉ាមិនបានដឹងថាសិលារកកៅនិងសូកានឃើញទេតែនាងគិតថាសិលានិងផ្កាកៅប្រហែលមានទំនាស់ជាមួយគ្នាហើយបានជាសិលាមិនចូលផ្ទះហើយក៏មិនប្រាប់ដំណឹងមួយម៉ាត់សោះយ៉ាងនេះកែវចុះក្នុងបន្ទប់សិលារៀបចំក្រែដំណេកឲ្យរៀបរយទាំងចិត្តខ្វាយខ្វល់ឈោមល្អនៅរងចាំដំណឹងពីលីយ៉ាដែរក្រែងលីយ៉ាអាចមកជួបសិលានៅភ្នំពេញពេលរៀបចំបន្ទប់សិលានាងក្រមុំនឹកឃើញនៅបន្ទប់នីតាឈោមល្អក៏ចេញទៅទាញសោពីនាងភីទៅបន្ទប់នោះនីតាព្រោះកែវចង់មើលសិភៅកំណត់ហេតុដែលនីតាបានសរសេររៀបរាប់ពីអារម្មណ៍របស់នាងកែវចង់ដឹងថាតើនាងសរសេរពីអ្វីខ្លះបានជាសាលាមិនព្រមឲ្យនាងប៉ះពាល់ចាំពេលដែលសាលាមិននៅផ្ទះពេលបានអានកំណត់អារម្មណ៍របស់នីតាស្រស់ស្រីកាន់តែអាណិតសាលាធ្វើឡើងតើគេទ្រាំបានដោយរបៀបណាពេលដែលភរិយារបស់ខ្លួនគិតពីប្រដតីគ្រប់ដង្ហើមចេញចូលនោះព្រោះតើគេធ្លាប់ឈឺចាប់ដោយសារនីតានិងសូកានខ្លាំងដល់ថ្នាក់នេះហើយបានជាពេលឃើញនាងនៅជាមួយសូកានដោយផ្អែមល្ហែមជាមួយគេនោះធ្វើឲ្យគេឈឺចិត្តខ្លាំងយ៉ាងនេះគណៈនោះកែវចាប់អារម្មណ៍នឹងកំណត់ហេតុត្រង់ទំព័រមួយគឺទំព័រដនីតាសរសេរថាដើម្បីឲ្យសូកានដឹងថានាងស្រឡាញ់គេកម្រិតណានោះសម្បីតែចិញ្ចៀនអាពាហ៍ពិពាហ៍របស់នាងក៏អាចប្រគល់ឲ្យគេដែរព្រោះចាំបង្ហាញថាចិញ្ចៀនមួយនេះគ្មានន័យសម្រាប់ជីវិតនាងទេផ្កាកែវបើកភ្នែកធំធំមើលទំព័រមួយនេះម្ដងហើយម្ដងទៀតបានន័យថាចិញ្ចៀនអាពាហ៍ពិពាហ៍ដែលមានឈ្មោះសិលាគឺនីតាបានប្រគល់ឲ្យទៅសូកានយូរហើយហេតុអ្វីក៏មិននៅក្នុងដៃបងស្រីនាងទៅវិញរឿងនេះមានតែសូកានទេដែលអាចឆ្លើយបានកែវសម្រេចចិត្តថាត្រូវទៅសាកសួរសូកានឲ្យបានច្បាស់សិនស្រស់ស្រីយកសិភៅកំណត់អារម្មណ៍របស់នីតាដាក់ក្នុងវលីកោអាវរួចប្រញាប់ចុះមកបន្ទប់ទទួលភ្ញៀវប្រាប់ឲ្យឆាតយកឡានជូននាងទៅភ្នំពេញនាងចង់យកសិភៅមួយនេះបង្ហាញឲ្យសូកានឃើញនៅពេលដែលគេបដិសេធថាគេមិនបានដឹងឮពីរឿងចិញ្ចៀនមួយនេះពេលដែលឆាតកំពុងរៀបចំចេញឡានស្រាប់តែឡានមេធាវីប្រចាំខ្លួនរបស់វិសន្សិលាបើកឡានចូលមកឈប់មុខផ្ទះលោកមេធាវីចំណាប់សំជួបផ្កាកៅព្រោះមានរឿងសំខាន់នាងក្រមុំក៏ទុកវាលីក៏អាវសិនរួចអញ្ជើញលោកមេធាវីចូលក្នុងបន្ទប់ទទួលភ្ញៀវលោកចំណាប់បើកកាបូបយកឯកសារលែងលះប្រគល់ឲ្យផ្កាកៅលោកស្រីនេះជាឯកសារលែងលះលោកប្រុសបានឲ្យខ្ញុំរៀបចំជូនលោកប្រុសបានចុះហត្ថលេខារួចហើយគាត់ទុកឲ្យលោកស្រីចុះហត្ថលេខាតាមក្រោយហើយឯកសារមួយនេះជាឯកសារទ្រព្យសម្បត្តិពាក់កណ្ដាលដែលលោកស្រីត្រូវទទួលបានសូមលោកស្រីពិនិត្យអ្នកបម្រើទាំងអស់ស្រឡាំងកាំងគ្រប់គ្នាពេលដែលលើថាលោកម្ចាស់និងលោកស្រីលែងលះគ្នាឈោមល្អបើកភ្នែកធំធំស្ទុះងើបឈរឡើងមិនពិនិត្យមើលឯកសារអ្វីទាំងអស់លោកមេធាវីខ្ញុំចង់ជួបលោកបងសិនពេលនេះគាត់នៅឯណាបាទលោកប្រុសគ្រាន់តែឲ្យខ្ញុំរៀបចំឯកសារពេលចុះហត្ថលេខារួចក៏ចេញទៅបាត់មិនបានប្រាប់ថាតើណាទេប៉ុន្តែតាមស្មានប្រហែលជាលោកប្រុសចេញទៅបរទេសហើយព្រោះកិច្ចការគ្រប់គ្រងក្រុមហ៊ុនក៏លោកប្រុសបែងចែកឲ្យនាងលីយ៉ាស្របតាមផ្លូវច្បាប់អស់ហើយដែរមាននាវីឈរផាំងក្នុងចិត្តស្រីល្ហល្ហេវដោយស្ថិតនៅកណ្ដាលសមុទ្រខ្សាច់កែវពិតជាមិនយល់ទេហេតុអ្វីក៏សិលាមិនព្រមទុកពេលឲ្យនាងនិយាយខ្លះផង
គេធ្លាប់សុំឲ្យនាងទុកឱកាសឲ្យគេប៉ុន្តែគេបែរជាមិនព្រមទុកឱកាសឲ្យនាងទៅវិញកែវប្រាប់លោកមេធាវីថានាងមិនយល់ព្រមក្នុងរឿងលែងលះនេះទេឲ្យគាត់យកឯកសារទៅវិញចុះនាងរងចាំជួបសិលានិយាយគ្នាឲ្យច្បាស់លាស់សិនឆាតបើឡានជូនកែវទៅភ្នំពេញលោកមេធាវីក៏ចេញទៅជាមួយគ្នាដែរម៉ោងប្រហែលជា9យប់ទើបផ្កាកែវមកដល់ភ្នំពេញស្រស់ស្រីចូលមកនៅសម្រាប់នៅផ្ទះដែលធ្លាប់ចូលមកសម្រាប់ជាមួយសិលាពួកគេរៀបចំសម្បានបន្ទប់ឲ្យនាងក្រមុំគាត់បានប្រាប់កែវថាសិលាមិនបានមកសម្រាប់នៅទីនេះទេគាត់មិនតាំងដឹងថាសិលាមកភ្នំពេញផងគ្រប់កន្លែងនៅទីនេះបង្កប់ទៅដោយអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានកន្លែងណាក៏មានសត្វតែស្រមោលមាននិបសង្ហាទើបតែពេលនេះទេដែលទូចតន់ស្គាល់ពីអត្តពលស្នេហានៅពេលដែលយើងប្រគល់បេះដូងទៅឲ្យនរណាម្នាក់ហើយគេគឺជាគ្រប់យ៉ាងក្នុងជីវិតយើងបើគ្មានរូបគេជីវិតយើងក៏គ្មានន័យអ្វីទាំងអស់